មនោរថពរណី គឺមានរឿងនឹងស្តៀងគ្នាហេតុអីបានស្តៀងគ្នានាងសុមនានេះបាននិយាយអំពីឈ្មោះនឹងប្រែមកថាផ្កាម្លិះសុមនាសុមនាហ្នឹងណាញោមប្រែមកថាផ្កាម្លិះហើយរឿងឈ្មោះនេះដែលនាងបានបំពេញបុណ្យនិងបារមីនឹងច្រើនសម័យពុទ្ធមុនមុនទើបបានមានឈ្មោះថាសុមនាញាតិញោមយើងសពថ្ងៃចឹងដែរណាញោមឈ្មោះនេះមិនមែនចេះតែបានមកទេព្រោះសុទ្ធតែមានបុណ្យដែរណាបានឈ្មោះនេះឈ្មោះនេះឈ្មោះនេះឈ្មោះខ្លះពិរោះឈ្មោះខ្លះមិនពិរោះឈ្មោះខ្លះដាក់ទៅយោងមនុស្សត្រូវឈ្មោះខ្លះដាក់ទៅយោងអត់បានញោមដាក់អាមានអាមានបើក្រនោះក្រលែងនិយាយណាញោមណាខ្លះដាក់ជាប៉ុន្តែឈឺរហូតយោងអត់រួចញោមខ្លះដាក់រស់ប៉ុន្តែស្លាប់តើដាក់ឲ្យសម្បត្តិទៅប៉ុន្តែអត់សម្បត្តិទេខ្សត់ទៅខ្សត់ចឹងក៏មានដែរចឹងពេលខ្លះអំណាចឈ្មោះនេះវាបានមកដោយបុណ្យដូចនាងសុមនានឹងចឹងនាងសុមនានេះកាលសម័យពុទ្ធព្រះនាមវិបស្សីសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកនាងសុមនានេះកើតជាកូនរបស់នាងសេដ្ឋីមួយរូបតើសេដ្ឋីនីមួយរូបដែលមានសម្បត្តិច្រើនស្ដុកស្ដំហើយពុទ្ធវិបស្សីនេះព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកព្រះរាជាញោមលោកធ្វើទៀនធ្វើតលោកបិទមិនឲ្យអាណាប្រជានរាជធ្វើទៀនបានធ្វើតែព្រះមហាក្សត្រនិមន្តព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃទៅធ្វើទៀនទៅដាក់បាតទៅស្ដាប់ពធបិទមិនឲ្យរាជណាធ្វើជាមួយទាំងអស់ធ្វើតែរាជវង្សានុវង្សចឹងទៅវាផ្អើលដល់អាណាប្រជានរាជពុទ្ធជាអង្គម្ចាស់មិនមែនបោះបរិជាតែមួយអង្គឯណាប្រសង្ឃសាវករបស់ព្រះដែលមានវិភាកមិនមែនបោះបរិជាតែមួយតកូលនឹងឯណាពុទ្ធក៏ជារបស់សត្វលោកគួរគោរពគួរបូជាបំពេញបុណ្យព្រះភិក្ខុសង្ឃក៏ជារបស់សត្វលោកទូទៅមិនគួរអីព្រះរាជាធ្វើអញ្ចឹងទេណាញាតិញោមនឹងការរៀបរាប់របស់ព្រះរបស់ប្រជានរាជនៅជាប់ក្រុងហ្នឹងក្រោយមកការបំពេញទានហ្នឹងត្រូវសេនាបតីដែលជាធំបឋមប្រធានគេនៅនឹងនគរហ្នឹងក៏អនុញ្ញាតសុំព្រះរាជាបំពេញនៅទាននោះសុំបានអនុញ្ញាតឥឡូវយើងអនុញ្ញាតឲ្យអ្នកឯងធ្វើទានតែមួយថ្ងៃទេជាមួយពុទ្ធជាអង្គម្ចាស់និងព្រះវិខុសង្ឃធ្វើចោះប្រាប់ប្រជារាស្ត្រចោះហើយពីមួយថ្ងៃហ្នឹងយើងធ្វើវិញណាតែមួយថ្ងៃនេះយើងអនុញ្ញាតដើម្បីឲ្យអ្នកឯងធ្វើចោះស្ដាប់រឿងនេះហើយយើងគិតសម្រាប់យើងបច្ចុប្បន្ននេះក្នុងសាច់រឿងដដើមគ្នាធ្វើបុណ្យខ្លាចអត់លោកធ្វើបុណ្យណែញាតិញោមសាច់រឿងនឹងអញ្ចឹងមែនទេដដើមគ្នាខ្លាចអត់លោកធ្វើបុណ្យស្ដេចដដើមរាជរាជដដើមស្ដេចតែដល់ឥឡូវដូចមិនសូវឃើញនរណាគេដដើមអញ្ចឹងសោះញោមដូចមិនសូវមានអ្នកដដើមដោយកាលនោះកាលនោះរាជដដើមស្ដេចស្ដេចដដើមរាជដើម្បីបានជួបព្រះភិក្ខុសង្ឃនិងពុទ្ធជាអង្គម្ចាស់ឥឡូវនេះមានលោកដើរមុខផ្ទះសឹងដាច់ជើងណាអត់ចង់ឃើញទេណាញោមដូចអត់ដូចមុនមែនទេញោមណោះធ្វើរាល់ថ្ងៃសេនាបតីសុំតែមួយថ្ងៃទេព្រះអង្គស្អែកឡើងព្រះអង្គយាងព្រះនិងភិក្ខុសង្ឃទៅវិញចោះខ្ញុំព្រះអង្គសុំតែមួយថ្ងៃទេឥឡូវយកចោះមួយថ្ងៃសេនាបតីនេះបានឱកាសដើរប្រកាសអស់អាណាប្រជានរាជញាតិញោមដើម្បីបំពេញបុណ្យហើយបិទទ្វារក្រុងបើកទ្វារក្រៅក្រុងឲ្យអ្នកខាងក្រៅក្រុងនឹងបានធ្វើទាំងអស់ប៉ុន្តែប្រកាសប្រាប់ថាគ្មាននរណាអាចដាក់បាតមុនគេបងអស់ក្រៅពីយើងទេនរណាក៏ដោយយើងបំពេញទានមុនគេហើយបានឲ្យដល់បរិស័ទអាណាប្រជានរាជបើ យើងអ្នកនិមន្តព្រះបានយើងអ្នកនិមន្តព្រះភិក្ខុសង្ឃបានអញ្ចឹងមានតែយើងទេសុំបំពេញបុណ្យមុនអញ្ចឹងអាមាត្យនិមន្តមុខមន្ត្រីគេទៅស្កាត់ផ្លូវហើយឲ្យតែព្រះយាងមកគឺមិនឲ្យនរណាដាក់បាតមុនទេឲ្យតែព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃយាងមកគឺជារបស់សេនាបតីអ្នកដាក់មុនកាលនោះនាងសុមនីយើងឯងញោមដែលនៅក្នុងរឿងអាត្មានិយាយហ្នឹងណាញោមសុមនីហ្នឹងកូនរបស់សេដ្ឋីហើយដល់ពេលម្ដាយរបស់នាងឮគេថាបិទមិនឲ្យដាក់មុនដាក់បានតែសេនាបតីកើតទុកយំត្មងញោមញោមអើយនៅអត់បានដាក់បាតលោកយំហ៎ញោមអូយើងសក់ថ្ងៃប្រមាណហ្នឹងអីមិនបាច់ទេលោកបានស្គមខ្លួនហ្មងញោមឲ្យតែគេយំដាក់បាតចឹងចុះប៉ុន្តែណាស់តែយើងមិនសូវខ្វល់តាមស្រួលដាក់ហើយឃើញលោករៀងសក់វែងវែងអត់តន់កោតាំងកេះគ្នាទៀតណែឯងអញដូចអត់ទុកចិត្តលោកមិញហ៎អញសង្ស័យលោកខ្លែងខ្លាយមិញសក់វែងវែងដល់ឥឡូវវាមិនតាន់កោឯណាញោម2ថ្ងៃទៀតបានកោមែនទេញោមណែយាយខ្ញុំដូចអត់ទុកចិត្តលោកមិញដូចអត់ដែលឃើញសង្ស័យលោកខ្លែងខ្លាយមើលទៅហើយមកធ្វើទៀតលោកស្លៀកស្បង់ពណ៌ក្រហមចពោលោកនេះក្លឹមខ្នោដល់ពេលដើរបិណ្ឌពណ៌វាខុសគ្នាអាស្បង់ពណ៌ក្លឹមខ្នោត្រូវប្រឡាក់ទៅលោកគក់ទៅស្លៀកអាក្រហមមកអាខាងលើនេះក្លឹមខ្នោតាំងដាក់មីមកកញ្ចប់លុយ500មកកេះគ្នាទៀតនេះយាយអញសង្ស័យមិនមែនលោកពិតទេបើលោកពិតដោយប៉ាឡោវាស្លៀកមួយឈុតមួយឈុតទេប៉ុន្តែលោកនេះអត់ទេក្រហមអាក្រមលើដូចយើងខ្មៅអមិនទេអញយកអត់ទុកចិត្តតែយើងនេះមិនមែនទេណានិយាយស្រុកគេណាតែញោមអង្គុយលើកៅអីណោះអូស្រុកយើងនេះណាទៅចឹងនោះនិយាយរឿងស្រុកគេនោះទេមីមកកញ្ចប់ឲ្យលុយ500លេខពោលម្លឹងម្លឹងឯទៅយ៉ាងម៉េចឥឡូវហ្នឹងញាតិញោមសង្ឃឹមបានបុណ្យប្រមាណឥឡូវហ្នឹងចាញាតិញោមសង្ឃឹមបានបុណ្យប្រមាណបើមីមកកញ្ចប់លុយ500លេខពោលម្លឹងម្លឹងខំមុននឹងដាក់សិតតបួងសួងសច្ចាប្រណិធានណាអំណាចនៃបុណ្យនេះខ្ញុំដាក់នេះសុំឲ្យបានសុខបានចម្រើនដាក់ឈុយទៅលោកឲ្យពរលោកខ្លីទៅទៀតអីលោកសង្ស័យខ្លែងលោកមុនសូត្រវែងលោកសូត្រខ្លីអត់សូវចេះធម៌លោកក៏មិនខ្វល់លើញាតិញោមបែកខ្វល់ទេណាមិនប៉ុន្តែយើងធ្វើពេលនេះគឺធ្វើឧទ្ទិសចំពោះសង្សាវៈរបស់ព្រះដ៏មានវិភាកចប់បាត់ទេរឿងរបស់អ្នកឯងបើអ្នកឯងខ្លាយរឿងអ្នកឯងមិនរឿងរបស់ខ្ញុំកណាទេខ្ញុំកណាធ្វើជាមួយសង្សាវៈរបស់ព្រះដ៏មានវិភាកឥឡូវយើងមើលនាងសេដ្ឋីនេះញាតិញោមដែលជាតួអង្គម្ដាយរបស់នាងសុមនីយំឬគេប្រកាសប្រាប់តែគ្មាននរណាដាក់បានមុនសេនាបតីទេត្រឡប់ទៅផ្ទះវិញយំដូចកូនក្មេងណាញោមយំទួញកំសត់ដល់កូនស្រីនេះកូនស្រីសួរបើពិតមេដាហេតុអីបានជាកំសត់ទឹកភ្នែកហូរជោកថ្ពាល់តើពីណាធ្វើឲ្យមេដាពិបាកចិត្តបៃតាមែនឬមិនមែនទេកូនចិន្តានាអ្នកបម្រើក្នុងផ្ទះមែនឬមិនមែនទេកូនចិន្តានាទៅមេដាមនាលកូនស្រីដែលម្ដាយយំនេះណាគ្មានអ្នកណាធ្វើអីទាំងអស់តែអត់បានធ្វើទៀនព្រោះសេនាបតីបិទមិនឲ្យអ្នកណាដាក់បាតលោកសុំដាក់បាតមុនតែមេដានឹងចង់បានដាក់បាតនឹងឲ្យបានមុនជួបព្រះឲ្យបានមុនដល់ហើយកូនស្រីទាំងមេដាគ្រាន់តែរឿងអញ្ចឹងសោះចាំបាច់យំធ្វើអីឥឡូវទុកឲ្យកូនអ្នករៀបចំឲ្យមេដាដាក់បានមុនគេហីកូនឯងឆ្លាតមែននោះកូនឯងអាចធ្វើបានថាបានចាប់ផ្ដើមឲ្យអ្នកផ្ទះចម្អិនបាយយ៉ាស់ញោមធ្វើបាយយ៉ាស់ក្លិនដល់ក្រអូបឈ្ងុយឈ្ងប់ហើយយកទៅដាក់នៅក្នុងថាសរបស់សេដ្ឋីនីហ្នឹងដែលជាថាសហ្នឹងដែលប៉និតក៏ល្អណាស់ថាសហ្នឹងក្បូរក្បាច់រចនាដែលមានតម្លៃកាត់ថ្លៃមិនបានហើយយកគម្របដែលធ្វើអំពីមាសយកមកគ្របពីលើទៀតគ្របពីលើនាងជាកូនស្រីហ្នឹងយកកាម្លិះយើងញាតិញោមស្គាល់កាម្លិះដែរ ហ្នឹងហើយយកផ្កាម្លិះយកមកពាត់ជុំវិញអាកម្របពីលើហ្នឹងនឹងយកមកពាត់ជុំវិញអាកម្របពីលើហ្នឹងក្បោក្បាច់រចនាមើលទៅមិនមែនជាបាយះទេមើលទៅឃើញសិតតែភួងនៃការម្លិះញាតិញោមស្រាប់តែឲ្យនាងទាសីនោះជួយរៀបចំចាត់ចែងយកអារបស់ទាំងអស់នេះទៅដាក់នៅមាត់ផ្លូវកន្លែងពុទ្ធជាអង្គម្ចាស់យាងមកកន្លែងសេនាបតីបំពេញបុណ្យដល់ពេលហើយមិនត្រូវមកមុនប្រសង់មិនមែនឲ្យលោកចាំទេណាត្រូវមកចាំមុនលោកទេញោមលឺទេញាតិញោមលឺទេនេះដាក់បាតលោកកុំឲ្យលោកចាំឲ្យមកចាំលោកនៅស្រុកថៃអញ្ចឹងឯងញោមស្រុកថៃឥឡូវអាត្មាទៅថ្ងៃមុននេះទៅពេទ្យផងអីផងក៏បានមើលលំនាំគេនោះក៏ឃើញល្អដែរម៉ោង5ព្រលឹមឡើងលោកទៅបិណ្ឌណាម៉ោង7គេទៅធ្វើការអស់ហើយមានណាគេនៅដាក់ចឹងគេរុះដាក់តាំងមុនម៉ោង7ហើយគេរៀបចំផ្ទះគេនឹងពីមុខផ្ទះនោះសិតតែកន្លែងដាក់បាតតុកមួយតុកមួយកៅអីមួយតុកមួយកៅអីមួយចឹងទៅហើយគេដាក់នៅនឹងទៅលោកអត់ចាំបាច់យ៉ាប់ទេទៅដល់ហ្នឹងគេដាក់ទៅដល់ហ្នឹងគេដាក់ទៅដល់ហ្នឹងគេដាក់ហើយពេញម៉ោង7គេទៅធ្វើការលោកមកដល់វត្តឆាន់ព្រឹកល្មមចឹងឯងដែលម្ដាយរបស់នាងសុមនីនេះធ្វើដំណើរមកជាមួយកូនស្រីមកដល់ពួកអាមាត្យមុខមន្ត្រីគេខាត់ណែនាងកន្លែងនេះណាមិនឲ្យមកដល់មុនទេបើចង់ដាក់ទៅដាក់ខាងក្រោយលោកសេនាបតីទៅបានតួអង្គនាងសុមនីនឹងសួរបពិតលោកអាមាត្យចុះលោកសេនាបតីដែលគាត់ចង់ដាក់មុនហ្នឹងគាត់ដាក់ស្អីទៅលោកសេនាបតីហ្នឹងគាត់ប្រាប់យើងថាគាត់ចង់ដាក់អាហារដ៏ប្រណិតមុនគេចឹងត្រូវហើយលោកមហាអាមាត្យខ្ញុំនេះអត់មានអាហារប្រណិតអីទេមើលភីករបស់ខ្ញុំមើលរៀបចំតែភួងនៃផ្កាម្លិះចឹងខ្ញុំសូមអនុញ្ញាតដើម្បីដាក់មុនបានឬនេះក៏គេកេះគ្នាអើលោកមហាសេនាបតីគាត់ហាមតែអាហារប្រណិតណានេះមានអាហារណាការសោះនោះអើសើភួងនៃផ្កាម្លិះឥឡូវគិតឲ្យដាក់ផ្កាម្លិះត្មងទៅព្រោះគ្មានទោសគ្មានទោសស្អីទេនេះនោះភួងនៃផ្កាម្លិះសោះនោះក៏គេត្រូវគ្នានោះក៏គេត្រូវគ្នាអឺអើគ្នាឲ្យមេដានិងកូនស្រីនឹងមកឈរមុខគេមកញាតិញោមព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គយាងមករួមជាមួយនឹងភិក្ខុសង្ឃជាបរិវារ500ព្រះអង្គញោមទាំងអស់ណា500ព្រះអង្គ500ព្រះអង្គហ្នឹងវាសំដល់ការម្លិះហ្នឹងដាក់ក្រាន់ណាតើធ្វើដាក់ក្រាន់ណាតែទីបំផុតដាក់មិនក្រាន់នៃការម្លិះហ្នឹងញាតិញោមការម្លិះហ្នឹងនាងសុមនីហ្នឹងយកអាការហ្នឹងមកបូជាព្រះពុទ្ធវិបស្សីដល់ពេលបើកគម្របមកបាយះនៅវិញក្រោមហ្នឹងដាក់បានព្រះអង្គអស់ទៅញោមហ្នឹងហើយដល់ពេលអាការម្លិះនាងសុមនីនេះមកបូជាព្រះពុទ្ធជាអង្គម្ចាស់ទៅហើយបូជាហើយនាងតាំងសច្ចាប្រាថ្នាញាតិញោមចាំស្ដាប់តើនាងប្រាថ្នាថាយ៉ាងម៉េចបានព្រះអស្ចារ្យម្លេះបើពិតព្រះអង្គដល់ចម្រើនបុណ្យរបស់ខ្ញុំព្រះអង្គដែលបានបំពេញនាពេលនេះគឺជាទានដ៏វិសេសដែលខ្ញុំព្រះអង្គបានវិចិត្រហើយបើពិតព្រះអង្គដល់ចម្រើនបុណ្យនេះសូមឲ្យខ្ញុំព្រះអង្គមាននិស័យជួបនឹងពុទ្ធជាន់ខាងក្រោយនឹងបានសម្រេចជាមគ្គឬក៏ជាផលក្នុងអនាគតជាតិជាតិណាណាសូមឲ្យខ្ញុំព្រះអង្គរូបរាងស្អាតល្អដូចនឹងភួងនៃការម្លិះហើយតែងតែមានឈ្មោះថាការម្លិះនឹងជានិច្ចគ្រប់ជាតិសុំអញ្ចឹងណាញាតិញោមការម្លិះបល័យថាម៉េចសុមនីមិនអញ្ចឹងណាញោមហ៎អញ្ចឹងបាននេះដែលនាងសុំឲ្យមានឈ្មោះថាសុមនីនេះគ្រប់ជាតិព្រះពុទ្ធជាអង្គម្ចាស់ក៏ព្រះអង្គទ្រង់ចម្រើនដោយអនុមោទនាវិធីហើយព្រះអង្គក៏និមន្តទៅមុខទៀតទៅតែនិមន្តទៅមុខទៀតចំសេនាបតីរៀបចំដាក់ឆ្ងល់ឯងទៅដាក់ឲ្យបានមុនគេតើអ្នកណាអ្នកដាក់មុនគេសួរចុះសួរឡើងសួរអាមាត្យសួរអីទៅអត់ដឹងទេលោកមហាសេនាបតីព្រោះម្ដាយហើយកូនសេដ្ឋីនីហ្នឹងគេប្រាប់តែគេបូជាផ្កាម្លិះតាគេមានដាក់គ្រឿងល្អប្រណិតបាយះអីណា។ ទៅបានសេនាបតីទៅឥឡូវនេះបើដាក់ហើយក៏ហើយទៅនាងនោះប្រាថ្នាថាយ៉ាងម៉េចយើងប្រាថ្នាឲ្យទៅជាមួយនាងនឹងត្មងទៅប្រាថ្នាអញ្ចឹងណាញោមហ្នឹងបើថានាងនោះប្រាថ្នាថាសុំឲ្យជួបស្អីជួបស្អីនោះយ៉ាងម៉េចយ៉ាងម៉េចយើងសុំឲ្យប្រាថ្នាដោយកូនរបស់សទ្ធិនេះអញ្ចឹងដែរទៅអញ្ចឹងនិយាយដល់ខ្លីញោមជាតិដែលនាងបានអស់អាយុអំពីនោះមកបានទៅកើតទេវលោកសេនាបតីក៏ទៅទេវលោកជាមួយគ្នាមេដាបៃតារបស់នាងនឹងក៏ទៅទេវលោកជាមួយគ្នាបុណ្យតាំងពីពុទ្ធពនាមវិបស្សីទៅកាន់ទេវលោកចុះអំពីទេវលោកមកមនុស្សលោកមនុស្សលោកបំពេញបុណ្យទៀតទៅទេវលោកទេវលោកអស់បុណ្យមកដល់មនុស្សបានបំពេញបុណ្យទៀតទៅទេវលោកទៀតចឹងបានន័យថាទៅមកទៅទេវលោកហើយនឹងមនុស្សលោកអត់ដែលទៅនរកសោះញោមយើងមិនទៀងដែរទេណាញោមណាញាតិញោមយើងមិនទៀងដែរទេណាញោមណាហេងសយទេណាញោមមិនបានដូចនាងនឹងផងមិនដឹងគេទេវលោកមនុស្សលោកយើងសង្ស័យប្រែតប្រែតមនុស្សមនុស្សប្រែតប្រែតមនុស្សមនុស្សប្រែតចេញប្រែតទេរិឆានទេរិឆានមនុស្សមនុស្សប្រែតប្រែតមនុស្សមនុស្សប្រែតតែនោះមនុស្សទេវតាទេវតាមនុស្សឥឡូវបើយើងចង់ឲ្យដូចគាត់វាតតែធ្វើលំនាំដូចគាត់មែនទេញាតិញោមហើយក្នុងព្រះអដ្ឋកថាលោកបញ្ជាក់ថានាងសុមនីនេះកើតជាមនុស្សក៏សុមនីទេវតាក៏សុមនីមនុស្សសុមនីទេវតាសុមនីមនុស្សសុមនីទេវតាសុមនីដល់អាជាតិចុងក្រោយនេះបានមកកើតជាព្រះរាជបុត្រីរបស់ព្រះបាទប្រសេនតិកោសលគ្រាន់តែថ្ងៃកើតទេញោមថ្ងៃប្រសូតទេព្រះរាជានគរដតីដតីសេដ្ឋីកហបតីនិមឺនមុខមន្ត្រីនៅទឹកដីដតីដតីនៅអត់សុខអាថ្ងៃដែលនាងសុមនីកើតនេះញោមដូចលំបោះដៃលំបោះជើងលំបោះគូតទៅមិនដូចនៅមិនសុខចង់អានំទាំងវាយយកទៅថ្វាយបរិជាបបាទប្រសេនតិកោសលថ្ងៃហ្នឹងណាញោមនៅវាអត់សុខស្ដេចនគរនោះនាំទាំងវាយអើស្ដេចនគរនោះនាំទាំងបាយសេដ្ឋីក៏នាំមកកហបតីក៏នាំមកចឹងគ្រាន់តែថ្ងៃសុមនីនេះកើតហ្នឹងគឺដង្វាយថ្វាយជន់គ្នាថ្ងៃហ្នឹងមិនដឹងជារឿងស្អីញោមព្រះរាជាស្ងើចស្ងើចសរសើរអោបុត្រីយើងនេះនាំមកនៅប៉ុនហើយថ្ងៃណាថ្ងៃណាកាថ្ងៃម្សិលមិញមិនក៏មិនឃើញមកម្សិលថ្ងៃមិនមកឲ្យហើយបើយើងថ្ងៃហ្នឹងមកជន់គ្នានេះក៏ដងវាយនោះក៏ដងវាយនេះក៏ច្រើននោះក៏ច្រើននេះក៏ធ្វើនោះក៏ធ្វើសេដ្ឋីក៏ធ្វើគេហបតីក៏ធ្វើអញ្ចឹងកូនរបស់យើងគឺកូនដែលសម្បូរបុណ្យនេះនឹងអ្នកដែលគេសម្បូរបុណ្យមកអញ្ចឹងណាញោមហើយបើអ្នកសម្បូរបាបកើតថ្ងៃហ្នឹងស្អែកនោះម៉ែហើយងៅសង្ស័យឆ្លោះគ្នានឹងសើមកមិនដឹងមកពីណាទេតែមកម៉ាក់នេះនោះដល់ញោមណោះកើតថ្ងៃហ្នឹងស្អែកឡើងជ្រូកងាប់អស់ពីរកើតថ្ងៃហ្នឹងស្អែកឡើងស្រាប់ផ្ទះឆេះត្រូវភ្លើងឆេះកើតថ្ងៃហ្នឹងយប់ហ្នឹងម៉ូតូទៅបុកអាណានោះកោភាសានឹងសយ៉ាប់ហើយអាហ្នឹងសង្កេតមើលណាញោមណានេះជាប្រាប់ញោមឲ្យសង្កេតទេញោមអ្នកមានកូនម៉ែមិនមានទេមានតែកូនគេទេញោមហើយមិនមែនដូចកូនញោមទេកូនញោមពោពោះចាញ់កចាញ់អីញោមកូនអាត្មាអត់ដែលពោពោះទេចិត្តចូលភាសាកើតចិត្តចូលភាសាកើតចូលឆ្នាំហើយចាប់ដើមកើតកើតម្ដង10 5 10 7 8ឥឡូវដល់ឆ្នាំនេះកើតបាន382កូននេះច្រើនជាងលោកគ្រូវត្តភូមិថ្មីឬតែជាង6របស់លោកបាទប៉ុន្តែលោកមានតូចចឹងកើតតិចទៅគ្រាន់បើអាត្មាមានយកបន្សំកូនច្រើនចឹងណាណាញោមណាអត់បានពោពោតបញ្ញោមដឹងតែកំណើតកូននេះដូចរស់ស៊ីធំញាតិញោមធ្លាប់និយាយទេណាកំណើតកូននេះដូចជារស់ស៊ីធំហើយដល់តែកំណើតអាកូនមួយនេះកើតមកដូចតឹងតឹងដល់តែកំណើតកូននេះកើតមកដូចជាធូធូ។ អាហ្នឹងញោមសង្កេតមើលអញ្ចឹង ដែលពេលព្រះរាជាលោកសពតីនិងបុត្រីនឹងពេកណា នេះក៏យកមក នៅនោះក៏យកមក ក៏ឲ្យអាមាត្យដើរសួររជុំវិញនគរ ក្រៅក្រុងក្នុងក្រុង តើមានទារកណាដែលកើតចំម៉ោងនេះពេលនេះ ជាមួយនឹងបុត្រីរបស់យើងឬ? ស្រាប់តែដើររមើលបាន500នាក់ញាតិញោម ចឹង500នាក់នេះ ព្រះរាជាយកមកចិញ្ចឹមធ្វើជាកូនទាំងអស់500នាក់ សុទ្ធតែកូនស្រីសុទ្ធញោម500នាក់ ប៉ុន្តែមិនតាន់យកមកភ្លាមទេ លោកថាឲ្យបាននៅចិត្តមេដាបៃតាគេមួយខែសិនទៅ ហើយប៉ុណ្ណឹងចាំឲ្យម៉ែដោះនឹងយកមកចិញ្ចឹម500នាក់ បុត្រីរបស់ព្រះបាទបសេនតិកោសល ដល់ពេលធំឡើងមិនតាន់កំមុំឯណា ដើរជាមួយសុមនីនឹងនោះញោម ដាក់ឈ្មោះកូនស្រីសុមនី ដល់ពេលសុមនីនេះ ថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកវត្តចេតពុនគ្រាដំបូង អាណាថាបិណ្ឌកសាងវត្តចេតពុនថ្វាយព្រះនោះ មិននាងសុមនីនឹងមកទទួលព្រះអង្គ500នាក់ ហើយមិនស្ដាប់ធម៌ព្រះអង្គបានសោតាតែនេះញាតិញោម បានសោតាហើយមិនថ្វាយខ្លួនជាឧបាសិកា បើពិតព្រះអង្គចាប់ពីពេលនេះតទៅ ខ្ញុំព្រះអង្គសូមប្រគល់កាយថ្វាយខ្លួនទាំង500នាក់នេះជាឧបាសិកា ចាប់ពីពេលនេះតទៅ អត់តាន់កំមុំផងសុំឧបាសិកាញោម នេះសាហាវមែនទេញោម? ណោះយើងលេង60ហើយ អត់តាន់ចង់ឧបាសិកាទេណាញោម សុមនីអត់តាន់កំមុំផងសុំខ្លួនជាឧបាសិកា ចឹងគេហៅនាងថាឧបាសិកាសុមនី ឈ្មោះសុមនីនឹងគ្រប់ជាតិញោម ចឹងបាទអាត្មាបញ្ជាក់ថារឿងឈ្មោះហ្នឹងវាប៉ុនដែរណាញោមណា ក៏ដោយអំណាចប៉ុនដែរ បើវាមានឈ្មោះអញ្ចឹង បើពេលខ្លះប៉ុនហ្នឹងវាអត់មានប៉ុន វាអត់សម្បូរ ដាក់ឈ្មោះព្រោះមែន ដូចថាកែវកល្យាន ដាក់ឈ្មោះអញ្ចឹងណាញោម ដល់ហៅកច្រឹប ឈ្មោះដាក់ព្រោះ ដល់ហៅគ្នាហៅទៅអត់ព្រោះ មែនទេញោម? ដល់ធ្លាប់ជួបទេ? ដូចអាត្មាអញ្ចឹង ឈ្មោះគេជួនកាកដា ដល់យាយហៅលោកប៉ែឡៅ អីប៉ុនវាអត់ត្រូវដែរហ្នឹងណាញោម បាទប៉ុនត្រូវបានឈ្មោះជួនកកដា ដល់ទៅពេលយាយហៅប៉ែឡៅ លោកតាប៉ែឡៅ ហើយដល់ឈ្មោះគេមនីប៉ាឡៅ គាត់ទៅហៅលោកតាប៉ែឡៅ អាហ្នឹងបែបកាលពីមុនប៉ុនវាមិនសម្បូរណាញោម ណាញោមណោះណាញោមណោះ ញោមខ្លះដាក់ឈ្មោះកូនសិតតែស៊ីសវណ្ណចន្ទរា សសកេតមយុរា ឧទាហរណ៍ណាញោម ដល់ហៅកទឿ ហើយដាក់គ្នាស្អី បើហៅគ្នាម៉ាក់នេះដែលដាក់ទៅអីអានេះ ពេលខ្លះមិនមែនមកអំពីមេដាបៃតាទេ មកអំពីប៉ុនយើងវាត្រូវឈ្មោះកទឿហ្នឹង មែនទេញាតិញោម? នឹងប៉ុនរបស់យើងវាត្រូវឈ្មោះកទឿហ្នឹង ដល់ទៅពេលកើតមកវាបានត្រឹមកទឿហ្នឹងទៅ ឈ្មោះអីក៏អត់ហៅត្រឹមឈ្មោះនោះ ហៅត្រឹមកទឿហ្នឹងទៅ ដូចអាត្មាអញ្ចឹង គេមិនហៅកកដាទៅ គេហៅលោកប៉ែឡោអញ្ចឹងទៅ តែមានអ្នកខ្លះហ្នឹងមុនលោកប៉ែឡោមួយអង្គ លោកកកដាមួយអង្គហ្នឹង មុនលោកណាខ្លះលោកតែមួយអង្គ ហើយមុនដល់2នាក់នោះតើ នេះបនវាមិនសូវសម្បូរដែរណាញោម តាមពិតទៅឈ្មោះលោកវាព្រោះកកដាហ្នឹងខែ7វាព្រោះ បើប្រែមកតែក្តាមទេ បើយើងកុំប្រែអានកកដាហ្នឹងព្រោះបនខ្លះញោមចឹងដែរ បានឈ្មោះសុភា ឈ្មោះសុក ឈ្មោះពិសី ឈ្មោះកល្យានអីចឹងទៅ ខ្លះឈ្មោះកទឿកតុញកធីតកធូតនឹងសើមិនសូវសបោប៉ុនដែរ មែនទេញាតិញោមណ៎? ហ្នឹងឥឡូវនោះកាត់ចិនផង កាត់អាមេរិកកាំងផង ឈ្មោះឥឡូវលែងសូវខ្មែរ លីសាបែលអីនោះឈ្មោះដាក់ហ្នឹងហើយ ឈ្មោះនេះឈ្មោះឯនោះតាមចិត្តហ្នឹង រឿងរបស់ញោមមិនមែនរឿងរបស់អាត្មាទេ ប៉ុន្តែចង់បញ្ជាក់ថាសុមនីនេះមកដោយបុណ្យ អានិសង្សបុណ្យរបស់នាងសុមនីផ្ដល់ឲ្យមកមាន5យ៉ាង វាស្មើនឹងញាតិញោមអ្នកធ្វើបុណ្យទាំងអស់គ្នាដែរ អានិសង្សបុណ្យដែលផ្ដល់ឲ្យមកយើងហ្នឹងគឺ5ដូចគ្នាអញ្ចឹងយោ។ ទី1 ញាតិសម្បទា។ នាងសុមនីសម្បូរញាតិទេញាតិញោមសម្បូរដែរបរិវារ500នាក់ហើយបងប្អូនរបស់នាងដែលបិតានាងយកមកចិញ្ចឹមមក500នាក់ហើយមានតែតិចឯណាមែនទេញោមណោះហ្នឹងឯងទី2ភោគសម្បទាបរិបូរដោយទ្រព្យសម្បត្តិសុមនីសម្បូរទ្រព្យទេសម្បូរដែលកូនស្ដេចក្រទេញោមមែនទេទី3អារោគយសម្បទាសុមនីអត់មានរោគទេអត់ចេះឈឺចកេះឈឺជង្គង់ទេអត់មានអាយុ18 19នៃស្គាល់ឆ្នាំពេទ្យស្គាល់អីអត់ទេទី4សីលសម្បទាសុមនីមានសិលតាំងតែពីក្មេងទៅបកលកាយថ្វាយខ្លួនចំពោះព្រះរតនត្រ័យតាំងដែលព្រះដ៏មានពភាកជាអង្គម្ចាស់ព្រះអង្គទ្រង់យាងមកដល់វត្តចេតពុនគ្រាដំបងម្លេះនាងសុមនីប្រកាសខ្លួនឯងជាបាសិកាតែហ្មងញោមទីប្រហែលនេះទី4ណាទី5តដ្ឋិសម្បទាសុមនីសម្បូរដោយសមាទិដ្ឋិសមាទិដ្ឋិញាតិញោមច្រើនច្រើនបែបច្រើនបត់ណាឃើញទេនាងបាននាំសំបីតែខ្លួននាងផងសំបីតែមិត្តរបស់នាងផងសំបីតែញាតិរបស់នាងផងចឹងទាំងអស់នេះសម្បត្តិចេញអំពីបុណ្យណាញោមណាមិនមែនតែសុមនីអាចធ្វើបានទេញោមនៅនឹងស្វាយជ្រុំឃុំបៃចានស្រុកអង្គស្នួលនេះក៏ធ្វើបានដែរមែនទេញាតិញោមធ្វើបានទេតែបុណ្យឥឡូវកំពុងធ្វើបុណ្យហើយធ្វើបុណ្យយ៉ាងម៉េចដែលបានដូចជាញាតិសម្បទាសម្បូរញាតិតើតែអញ្ជើញញាតិមកដូចញាតិញោមអញ្ជើញមកអញ្ចឹងយាយអើយយាយអញ្ជើញទៅបុណ្យខ្ញុំផងណាបុណ្យខួប3ឆ្នាំឪពុកម្ដាយខ្ញុំហើយអញ្ជើញទៅផងលោកប៉ាឡោគេមកទេនឹងអញ្ជើញទៅចូលរួមបុណ្យផងណាអ្នកអត់ទៅដល់ផ្ទះនោះក៏ប្រាប់អញ្ជើញទៅបុណ្យផងផ្ទះនោះក៏ប្រាប់អញ្ជើញទៅបុណ្យផងទាំងអស់នេះដែលឲ្យញោមអញ្ជើញមកនេះអត់មានទាលុយទេម្ចាស់បុណ្យមានទាលុយទេមកនេះអត់ទេមិនមែនតែអ្នកយាយមកជួយចេញថ្លៃរោងអត់មានទេមែនទេញោមណោះអើយាយដែលមកចូលរួមបុណ្យហ្នឹងជួយចេញថ្លៃកង្ហាល់គេវិលហ្នឹងអត់ដែរជួយចេញថ្លៃភេសជ្ជៈអត់ដែរចឹងមកនេះម្ចាស់បុណ្យគាត់ចែកបុណ្យណាញោមម្ចាស់បុណ្យមួយណាញោមចែកបុណ្យឲ្យគាត់ដែរនឹងអនុមោទនាបុណ្យថាសុំឲ្យបានបុណ្យដែលខ្ញុំធ្វើនេះជូនដល់លោកយាយលោកតាដែលអញ្ជើញមកឲ្យបានបុណ្យដូចខ្ញុំដែរតែប៉ុណ្ណឹងយើងជ្រះថ្លាអនុមោទនាទៅសម្បូរញាតិបាត់ឃើញទេញាតិញោមចឹងដែលសម្បូរញាតិដែលញាតិដែលសម្បទានេះញាតិលិចញាតិកើតញាតិអញ្ជើញញាតិខាងត្បូងតែញាតិនោះវាមានពីរផ្នែកទៀតណាមានតែញាតិខ្លះញាតិបង្ហិនញាតិខ្លះញាតិចម្រើនណាញោមតើវាមានញាតិបង្ហិនញាតិចម្រើនអាញាតិចម្រើនញាតិអានិសង្សបុណ្យអាញាតិបង្ហិនញាតិបាបឯញោមញាតិអានិសង្សអាក្រក់ញោមញាតិបង្ហិននោះវាមានច្រើនណាស់ញាតិខ្លះបើជួបគ្នាវាតលផឹកបើមិនបានផឹកអត់ជួបគ្នាកើតទេឃើញទេញាតិញោមនឹងសញាតិបង្ហិនណាកាលអញផឹកនៅនោះអញចេញឥឡូវអញផឹកនៅនេះហើយអ្នកចេញឃើញទេញោមអាហ្នឹងមិនមែនញាតិចម្រើនទេញាតិបង្ហិនមែនទេញោមណោះទៅឯងផឹកទៅបើស្វឹងអញជូនដល់ផ្ទះនោះផឹកមែនផឹករហូតដល់ចូលឡានងាប់អស់មួយកណោនោះអាហ្នឹងមិនមែនញាតិចម្រើនទេគេហៅតែញាតិបង្ហិនមែនទេញាតិញោមញាតិមួយទៀតញាតិដែរប៉ុន្តែញាតិជួយបំផ្លាញសែបគប់គ្នាសែបចុះសែបឡើងយកអារឿងឯងទៅនិយាយប្រាប់គេអស់ខំនិយាយលាក់ស្ងាត់ទៀតណាទៅរករឿងឯងយករឿងឯងទៅនិយាយប្រាប់គេសិតតែយាយនេះចេះយាយនោះចុះសិតតែឯងទៅវត្តភូមិថ្មីទៅលួចឆ្នាំងលោកនិយាយប្រាប់សិតតែឲ្យស្ដាប់ធម៌ឲ្យរៀនសូត្រឲ្យរៀនអីមកថាឯងទៅលួចឆ្នាំងលោកគ្រូវត្តភូមិថ្មីឯនោះនឹងពេលខ្លះទៅញាតនឹងញាតជួយបំផ្លាញឈ្មោះយើងក៏មានមែនទេញោមណោះណែដល់ញាតបុណ្យគេហៅតែញាតិសម្បទានឹងសម្បូរញាតគេហៅតែញាតពធឬបុណ្យឬទៀតឯណាជួយប្រាប់គ្នាហោះយាយអើយទៅបុណ្យនេះយាយអត់មិនបានទៅបើមិនបានទៅទេចាំខ្ញុំត្រឡប់មកវិញជូនបុណ្យណាខ្ញុំជូនបុណ្យសូមឲ្យបានបុណ្យស្មើខ្ញុំទៅស្ដាប់ធម៌ខ្ញុំទៅធ្វើធម្មទានខ្ញុំទៅធ្វើអមិសទានបានបុណ្យបណ្ណាសូមអ្នកអនុមោទនាឲ្យបានបុណ្យស្មើខ្ញុំដែរ។ សាធុឯនេះអាត្មាឧទាហរណ៍ទៅយកតែសាធុយកឧទាហរណ៍រឿងគេនោះសោះឯងយកឯនេះចង់បានណោះអូក៏ទៅណោះភ្លេចនឹងឃើញញោមចង់បានចាំចប់ធឲ្យទាំងអស់អត់មានទុកទេញោមតែដល់ពេលចឹងអ្នកដែលចាំបានរបស់យើងណាជ្រះថ្លាសាធុអាហ្នឹងគេហៅថាញាតបុណ្យញាតបុណ្យចឹងមានសុខមានទុក្ខរួមចំណែកគ្នាឃើញទេចឹងបរិបូរដោយញាតិសម្បទាដូចនាងសុមនីមានញាតិរហូតដល់ទៅ500នាក់ជាឧបាសិកាទាំងអស់ទី2ភោគសម្បទាសម្បូរទ្រព្យញោមធម្មតាយើងកើតមកជាមនុស្សដែលប្រឹងរាល់ថ្ងៃរត់ទៅពេលសម្រានអត់បានទេដើម្បីអីនោះថាដើម្បីទ្រព្យបើអត់ទ្រព្យរកពេលតនេមិនបានទេពិបាកទៅបន់ទៅទៀនទៅកម្មវិធីឯណាឯណាសលៀកបំពាក់ឯងមើលទៅមិនតំណងគេវាយតម្លៃហេតុអីថាមកវាអត់លុយគេរហូតដល់គេហៅការញឹកពេកខឹងគេទៀតឲ្យតែឃើញគេកាន់សម្បត្តិមកតាំងដើរដល់ក្រោយផ្ទះបាត់យាយអើយនៅផ្ទះទេអត់លឺលីងឆ្កែព្រុសវោះវោះអត់ព្រុសព្រុសទៅអញមិនលឺមកតែលឺឲ្យសម្បត្តិកាបើមានពេលខ្លះធុញគេទៀតណាញាតិញោមតើវាអត់ទ្រាំគេនោះប្រាប់ការនេះក៏ការនេះក៏ការអស់អើដល់ពេលគេបបលប៉ុនគ្រាន់តែឃើញយាយនឹងដើរមកដឹងតែបបលឡើងទៅកឋិនទៅមកមុខហ្នឹងអញ្ចឹងឲ្យតែឃើញគេកាន់សម្បត្តិមកក្រោយផ្ទះបាត់ទៀតចូលក្នុងបន្ទប់ទឹកក៏អត់មានបើកទ្វារទេដាក់ឯងបិទចោលទៅនេះដោយសារអីវាអត់ទ្រព្យតែបើមានទ្រព្យស្អីក៏វាស្រួលដែរមែនទេញាតិញោមហើយយើងមើលសពថ្ងៃនេះវាខុសគ្នាណាញោមខ្លះប្រឹងអើយប្រឹងប្រឹងនោះប្រឹងតែវាមិនបានខ្លះមិនសូវប្រឹងទេប៉ុន្តែដូចមានតែហ្មងមែនទេញោមណាញោមណោះអត់សូវប្រឹងទេដូចមានតែហ្មងអានឹងមកពីប៉ុនគេវាច្រើនណាញោមប៉ុនគេវាឲ្យមកវាចំតែកន្លែងមានដាក់ហេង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 អាប៉ុនអត់មានដាក់សយដាក់សយតើនោះគេដាក់ចំណេញដាក់ចំណេញឯងដាក់ខាតដាក់ខាតខំទៅខ្ចីលុយគេទៀតខ្ចីមកទៀតអស់ទាំងចុងទាំងដើមទៀតអាខ្លះអត់តែខ្ចីលុយគេសល់ទៅសល់ទៅឲ្យគេខ្ចីទៀតមែនទេញោមណោះអានឹងប៉ុនវាខុសគ្នាអញ្ចឹងអ្នកដែលប្រព្រឹត្តប៉ុនអ្នកដែលធ្វើប៉ុនរមែងមានភោគទ្រព្យច្រើនទី3អារោគខ្យសម្បទាអត់មានរោគទេញាតិញោមដោយលោកយាយវិសាខាអញ្ចឹងអត់មានរោគទេដែលលើលោកទេសរឿងលោកយាយវិសាខាទេអត់មានរោគទេញាតិញោមហើយមើងម៉ាត់ល្អសាច់ក៏ល្អច្រឡំចៅញាតិញោមយើងមិនបាច់យកដល់ថ្នាក់ហ្នឹងពេកទេសុំមកកុំឲ្យវាឈឺពេកទៅអឺឈឺអាក្បាលជង្គង់នេះហើយឥឡូវរោគវាច្រើនផងអាទឹកនោមផ្អែមក៏យ៉ាប់អាប្រៃក៏យ៉ាប់បែបដល់ល្វីងវិញបានវាធូរមិនដឹងហើយមិនអាទឹកនោមនោះចេះតែឆ្ងល់ញោមអាទឹកនោមផ្អែមក៏យ៉ាប់អាទឹកនោមប្រៃថាយ៉ាប់ទៀតអត់ដល់អាឈាមវាច្រើនពេកយ៉ាប់ដល់អាឈាមខ្វះក៏យ៉ាប់ញោមណាញោមណាលើសឈាមក៏ងាប់អាខ្សោយឈាមក៏ងាប់ខាងស្គមពេកគីឡូវាមិនស្រួលចង់ធាត់នេះអាធាត់ហ្នឹងក៏យ៉ាប់ដែរងាប់មកកណោណាធាត់ធាត់ហ្នឹងណាញោមណាញោមណាចឹងបើបរិបូរដោយបន់អត់ចឹងទេរៀងធាត់ធាត់ស្គមស្គមណាល្មមមិនល្មមអឺធាត់ធាត់ស្គមស្គមមើលទៅវាល្មមសមសខ្មៅខ្មៅជាក៏មិនឈឺក៏មិនឈឺជារហូតសំគ្នាណាញោមចឹងអ្នកគេសម្បូរបន់មើលញោមជាណាំមើលសួរគ្នាអ្នកអាយុ60ហើយអាយុ60ដូចគ្នាញោមសួរគ្នាមើលនោះមិនទៅអ្នកសុខសប្បាយទេដូចយ៉ាប់ណាស់អ្នកអើយខ្ញុំតាំងចូលឆ្នាំនេះមកដូចឆ្នាំមុនទេកាឆ្នាំមីមុនដូចអញ្ចឹងទេឥឡូវចូលម៉ែដូចយ៉ាប់ទាំងអស់ត្មងអាកាពះក៏វាអន់អាស្អីក៏វាអន់ឥឡូវពោះវៀននេះស៊ីអីមិនបានស៊ីរៀកស៊ីរៀកអូយ៉ាប់នោះយ៉ាប់ដល់ហើយអ្នកអើយអ្នកចឹងអ្នកឯងតណាលគ្នាដែរមិនដែរអត់ទេខ្ញុំដូចអត់ដែរស្គាល់ឆ្នាំផងហីក៏សំណាងម្លេះលោកថាមិនមែនលោកទេសំណាងម្លេះប្រសក់គេសំណាងដោយសារគេសម្បូរបន់មែនទេញាតិញោម ហើយញោមចំណាំមើលគ្នាឯងអញ្ចឹងដឹងហុកហើយហុកដូចគ្នាខ្លះហុកយ៉ាប់ត្មងណាញោមហុកហ្នឹងប៉ិនមើលអ្នកខ្លះហុកមើលទៅច្រឡំតែខ្សែច្រឡំតែហាណាញោមអាហ្នឹងគេសម្បូរប៉ុនហើយត្រេកអរអនុមោទនាគេទៅហើយយើងធ្វើបន្តទៀតទៅមែនទេញោមណោះខ្លះលេខខ្សែមិនទាន់ថ្មីបាក់អស់ហើយញោមតែមិនមែនស្រុកយើងទេស្រុកយើងថ្មីយកមាត់ទេបើស្រុកគេនោះទេថ្មីបាក់អស់ហើយញោមណាខ្សែមិនទាន់ទេនឹងវាអត់ប៉ុនហើយបើសិនតែសម្បូរប៉ុនផលដែលឲ្យមកគឺអត់មានរោគទី4សីលសម្បទាសម្បូរសិលកើតមកដូចចង់សុំសិលហ្មងតើផ្ដល់ឲ្យមកអានិសង្សផ្ដល់មកគឺសម្បូរសិលហ្មងជួបតែអ្នកមានសិលចង់ជួបចង់ឃើញអ្នកមានសិលចង់ទទួលយកសិលចង់អនុវត្តនៅសិលចង់ទទួលយកសិលដោយសេចក្តីរីករាយនឹងសិតតែអ្នកនឹងសម្បូរប៉ុនហើយញោមចំណាំមើលទៅញោមទី5គឺតដ្ឋិសម្បទាបរិបូរដោយសមាទិដ្ឋិមានប្តីមានប្រពន្ធមកសមាទិដ្ឋិមានកូនមានចៅមកសមាទិដ្ឋិអាហ្នឹងគេហៅថាផលរបស់បុណ្យអញ្ចឹងព្រះនាងសុមនីនេះណាញាតិញោមសុមនីនេះជាឧបាសិកាទី14នេះណានាងបរិបូរទាំងអស់ព្រោះនាងសម្បូរបុណ្យលើករឿងនេះមកដើម្បីជូនញាតិញោមម្ចាស់បុណ្យនិងពុទ្ធបរិស័ទទាំងអស់សូមឲ្យយើងនឹងវាសម្បូរបុណ្យចឹងដែរណាញោមណាឲ្យសម្បូរបុណ្យចឹងដែរសុមនីឧបាសិកាបានសម្រេចសោតាក្រោយពីអស់អាយុទៅឥឡូវនេះបានតកើតនាឋានទេវលោកឈ្មោះថាឋានតោសិតញាតិញោមណានៅតោសិតរាល់ថ្ងៃអត់តាន់មកវិញទេញោមទេចឹងយើងនេះក៏ដូចគ្នាសូមឲ្យមានឧបនិស្ស័យមាននិស្ស័យដើម្បីប្រព្រឹត្តនៅបុណ្យចឹងរហូតហើយផលរបស់បុណ្យត្រូវឲ្យមកជាមនុស្សដែលសម្បូរដោយសមាទិដ្ឋិគ្រប់ជាតិចឹងដែរសូមអនុមោទនានឹងរឿងហ្នឹងក៏ចប់ត្រឹមនាងទៅកើតឋានតោសិតចឹងទៅណាញោមណាយ៉ាងហើយប៉ុណ្ណឹងចោះក្នុងប្រវត្តិឧបាសិកាសុមនីឧបាសិកាទី14បើមានចំណុចលើសលួសខ្វះខាតយ៉ាងណាសូមពុទ្ធបរិស័ទអស់លោកទាំងអស់មេត្តាខន្តីអភ័យទោសមុននឹងបញ្ចប់ពធទេសនាសូមលើកបុណ្យកុសលបានមែនឧទ្ទិសជូនចំពោះដល់វិញ្ញាណក្ខន្ធឧបាសកគង់លៀងនិងឧបាសិកាកងហៀងព្រមទាំងញាតិទាំង7សន្តានរបស់ម្ចាស់បុណ្យនិងញាតិរបស់ញោមញាតិទាំងអស់សូមអញ្ជើញអនុមោទនាយកផលបុណ្យកុសលដែលកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូនម្យ៉ាងទៀតសូមលើកបុណ្យកុសលបានមែនប្រគេនប្រគុណចាស់មានព្រះអង្គគ្រូចារិកាវត្តភូមិថ្មីគុណចាស់និងពុទ្ធបរិស័ទទាំងអស់អ្នកស្ដាប់នៅទីនេះនិងតាមវិទ្យុព្រមនិងតាមអ៊ីនធឺណិតផងសូមបានសុខបានចម្រើនទីបំផុតនៃជាតិរួចចាកទុក្ខទាំងពួងសូមអនុមោទនាយ៉ាងសង្ឃពេនៈសមត្តាធម៌ទេសនាសម្ដែងអំពីប្រវត្តិរបស់ឧបាសិកាសុមនីឧបាសិកា14សន្មតទៅចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាមេសកៈមួយកហបណៈអីអត់ទេទូលមានកូនអញ្ចឹងញាតិញោមធ្លាប់ទូលមានកូនអញ្ចឹងណាមិនទៅអ្នកក្រោយធ្លាប់ទូលមានអញ្ចឹងដែរអត់តែទ្រព្យសម្បត្តិបានច្រើនហើយខ្លួនយើងមិនដែលបានធ្វើបុណ្យសោះណាញោមឃើញអ្នកមានសិលលោកនិមន្តបិណ្ឌបាតតេះដៀលោកកន្លោះស្ដោកគិតរកស៊ីអីដៃពីរជើងពីរគេដែរកាន់បាតដើរសុំបាយគេគេមិនថាបាតទេតែកាន់ឆ្នាំងដើរសុំបាយគេខ្ជិលលោកអស់ហ្នឹងខ្ជិលខ្ជិលញោមខ្ជិលលោកខ្ជិលលោកហើយញោមថ្ងៃលោកខ្ជិលអត់ទេហ៎ជុំមើលសើកន្លោះហ៎កន្លោះសុតហ៎បាទនិយាយថ្ងៃទៅទៅស៊ីនទៀតចឹងបានន័យថាគាត់ គាត់នឹងគាត់មិនរីករាយជាមួយអ្នកធ្វើទានមិនរីករាយជាមួយអ្នកធ្វើបុណ្យមិនរីករាយជាមួយអ្នកធ្វើសេចក្តីល្អមិនព្រមរីករាយមានតែហៅកូនគាត់ណាកុំយកទ្រព្យទៅធ្វើចឹងចឹងអត់ប្រយោជន៍ទេឲ្យលោកអស់ហ្នឹងមានប្រយោជន៍គ្មានអីទេបានត្រឹមតែមកស្រួលខ្លួនលោកអស់ហ្នឹងខ្ជិលខ្ជិលកន្លោះកន្លោះស្ដោកអត់រស់ស៊ីអីផងសាច់អូស្អាតស្អាតចុះព្រះអង្គអីស្មានតែអាក្រក់ញោមបើសម្ោចវាបកាច់បកិនពេញដីធ្លាក់មកវិញញោមស្អាតណាស់សាច់ព្រះអង្គព្រះសិរីបុត្រអីមិនមែនអាក្រក់ទេដោយព្រះមហាកចាយនៈអីស្អាតណាស់ញោមថ្ងៃមួយលោកគ្រាន់តែដោះស្បង់ជាពណ៌ឃ្លុំបន្តិចកូនសទ្ធិមួយឃើញសាច់លោកជក់មាត់មកស្អាតណាស់លោកបើសិនជាប្រពន្ធឯងបានសាច់ដូចលោកហ្នឹងបានណាថាប៉ុណ្ណឹងទៅស្រីទៅញោមណាដោយសារបាបច្រើនពេកបានព្រះមហាកចាយនៈមិនចង់ឲ្យស្អាតធ្វើរួញឲ្យកតល់ដោយព្រះកំចាយអញ្ចឹងញាតិញោមធ្លាប់ឃើញព្រះចិនកទឺទឺហ្នឹងក៏មុនស្អាតដែរមិនមែនកតុញអញ្ចឹងទេព្រះអង្គក៏ស្អាតសាវកព្រះអង្គមានអ្នកណាអាក្រក់ឥឡូវមើលលោកមើលមានអាក្រក់ទេស្មាអីវិញស្មាអាក្រក់ហ្នឹងឥឡូវរៀងចាស់តិចផងកាល18ខ្ចីញ៉ៃញោះជាថាប៉ុន្តែលោកអត់មានអាក្រក់ទេមែនទេញាតិញោមលោកអត់អាក្រក់ទេតែគាត់ហៅកូនគាត់មកប្រាប់អញ្ចឹងកុំឲ្យអស់ណាអស់ទៅអត់ប្រយោជន៍អត់ល្អទេហើយគាត់បានមាសបានសម្បត្តិគាត់នឹងគាត់ទុកគ្រាន់តែទុក5កន្លែងកំណត់ញោមកប់ទុកដីព្រោះខ្លាចចុះកាលណាកំណាញ់ហើយខ្លាចហ៎ខ្លាចក្រៃលោនៅសុកសុកគេមកលួចអស់ខ្លាចក្រៃលោពួកបរិជាអីហ្នឹងគេឃើញទ្រព្យសម្បត្តិឯងច្រើនគេបបួងតនេះតដោះអស់អញ្ចឹងបើមកសួរអត់រហូតកប់ទុក5កន្លែងប៉ុន្តែមាសច្រើនទ្រព្យសម្បត្តិច្រើនវាមាននៅចាយអីបានយូរញោមមនុស្សតែ60 70 80ហ្នឹងមនុស្សឃើញសញ្ញាងាប់បដើបដើហើយមាននៅអីបានចាយយូរមែនទេយាយមែនអត់ធ្វើមុខជូជូមែនអត់សញ្ញាងាប់សក់សហ្នឹងសសញ្ញាហើយបើអត់នៅបានចាយយូរគាត់ក៏ស្លាប់ទៅអានន្តសទ្ធិហ្នឹងស្លាប់ទៅទៅចាប់កំណើតក្នុងផ្ទៃនាងចន្ទដៀលស្រុកមួយទៀតមាន1000គ្រួសារមុខរបររកតែខ្ញុំគេដើរសុំទានគេតែពីមុខហ្នឹងឯងហើយដល់ទៅកើតញោមអាយអាក្រក់ខុសគេខុសឯងវាអាក្រក់នោះអាក្រក់ហួសវាអាក្រក់ខុសពីមនុស្សតាមគម្ពីរថាអាក្រក់ខុសពីមនុស្សអញ្ចឹងបានន័យថាបើមនុស្សដោះច្រមុះកន្លែងហ្នឹងគាត់បោកមកច្រមុះកន្លែងនេះមិនស្រួលអាក្រក់ស្បែកហ្នឹងឡើងដូចខ្នងកពើវាអត់ស្អាតតើហើយរូបរាងក៏វាមិនស្អាតប៉ុន្តែគ្រាន់តែចូលទៅចាប់កំណើតក្នុងផ្ទៃនាងហ្នឹងដើរសុំទានលែងបានញោមញោមអើយលឺអត់ដើរសុំទានអត់បានធ្លាប់តែដើរសុំបានគ្រាន់តែមកចាប់កំណើតដើរសុំទានលែងបានគេទៅដល់ចង្រៃចង្រៃតអ្នកសុំក្រៅពីហ្នឹងទៀតណាញោមតើដើរសុំទានអត់បានហើយអ្នកធ្លាប់ស៊ីឈ្នួលគេទៅស៊ីឈ្នួលឯណាគេមិនជួលគេមិនយកប៉ុន្តែបើគេឆ្លាតចាំមើលអត់ឲ្យនាងនឹងទៅមើលឲ្យនាងនឹងនៅផ្ទះយើងទៅបានអត់ឲ្យនាងនឹងនៅផ្ទះក្រៅពីនឹងទៅបានសុំគេបានធ្វើខ្ញុំគេគេឲ្យធ្វើតែបើនាងនឹងទៅតាមអត់រហូតដល់កូននឹងកើតមកមុខអាក្រក់យកកូននឹងទៅសុំគេអត់បានទុកកូននៅផ្ទះបានអញ្ចឹងគេដឹងកូននឹងចង្រៃណែមនុស្សអត់បុណ្យតាណាក៏ចង្រៃដែរញោមជឿទេញាតិញោមជឿទេញោមស្គាល់អង្កែបទេមិនស្គាល់កើតមុនលោកឯងទៀតអង្កែបទៅសុំក្តាមឡើងងាប់ក្តាមធ្លាប់សង្កេតចឹងហ៎អត់ចេះកាយរុនទេអង្កែបញាតិញោមតិចថាចេះកាយរុនចោះពឹងតែក្តាមកាយហើយទៅសុំគេនៅទៅបងតើសុំគេនៅទៅនៅក្រោមក្តាមទៀត។ តែនៅក្រោមគេតពេលភ្លៀងមកឡើងយំយំមុខផ្ទះគេណាពេលហើយអ្នកតាមចាប់កែបក្តាមអីអ្នកចាប់កែបគេមកវារត់ចូលផ្លុកខ្វាមកបានក្តាមដែរឃើញទេកែបក៏បានក្តាមក៏បានមនុស្សយើងវាមានម៉ាក់ហ្នឹងប៉ុនវាតិចអត់ប៉ុនទៅនៅជាមួយគេចង្រៃអស់មួយតកូល1000គ្រួសារញោមអស់មួយស្រុកមើលទៅតសុំគេលែងបានកូនវាចេះដើរហើយប្រាប់កូនម៉ែដូចចិញ្ចឹមកូនមិនរស់ទេចឹងកូនឯងទៅសណ្ដៅនេះទៅនគរទៅគេចាក់ទ្រព្យសម្បត្តិចាក់អាហារអីច្រើនចោលហើយគេអាចធ្វើទៀនខ្លះមើលទៅចិញ្ចឹមអត់រស់ហ្នឹងញោមព្រោះចិញ្ចឹមក៏មិនរស់ទៅសុំគេក៏មិនបានស្អីក៏មិនបានអញ្ចឹងវាប្រាប់កូនកូនឯងទៅចោះផ្លូវហ្នឹងកូនទៅគេអាចដាក់អាហារដាក់អីបានកូនក៏ទៅអានន្តសទ្ធិហ្នឹងជាតិមួយទៀតណាញោមទៅទាំងមុខអាក្រក់ហ្នឹងស្រាប់តែដើរទៅដល់ផ្ទះខ្លួនឯងចាំជាតិហីអញសទ្ធិទៅក៏សុំណាទ្រព្យសម្បត្តិឡើង5កណប់នោះគាត់តែកប់ទុកឲ្យមកសុំគេអ្ហ្មងដើរចូលទៅខ្លោងទ្វារទី1គេអត់ឃើញតែអាទី2គេអត់ឃើញអាទី3គេអត់ឃើញចូលអាទី4ចៅត្រូវចៅមកកូនមូលសរីតែមូលសរីមិនត្រូវកូនគាត់ចឹងកូនមូលសរីបងរត់លេងឃើញតាទៅយំនោះហ្មងញោមអើយលឺទេស្មានអត់លឺឃើញយំនោះហ្មងចឹងមិនមែនតាក៏មុនណាតាក្រោយទៀតអីណាហើយតាលេងគេថាខុសពីមនុស្សដល់បែបច្រមុះដល់នេះភ្នែកដល់នេះហើយដល់នេះចឹងទៅឃើញយំរហូតដល់អ្នកបំរើបុរសអ្នកបំរើហ្នឹងក៏ចាប់វាយផងអីផងអូសទៅចោលកំណរសម្រាមទៅព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ពេលព្រះអង្គមុនបិណ្ឌបាតព្រះអង្គទ្រង់ត្រាស់ជាមួយអនន្តមនាលអនន្តអ្នកឃើញកុមារនោះទេបើពិតព្រះអង្គខ្ញុំព្រះអង្គឃើញហ្នឹងអនន្តសទ្ធិហើយកាលពីជាតិមុនមិនចេះធ្វើទានស្អប់អ្នកធ្វើទានមិនចេះចំណាយទ្រព្យធនដើម្បីបំពេញទានហើយមិនត្រេកអរជាមួយគេសន្សំតែទ្រព្យឥឡូវឃើញហើយផលដែលត្រូវបានគឺអញ្ចឹងឯងឥឡូវចូលអនន្តទៅប្រាប់មូលសរីដើម្បីឲ្យមកបានដឹងដំណើរតំណងរឿងហ្នឹងផងទធិរៈហ្នឹងក៏លោកទៅឲ្យមូលសរីហ្នឹងមកមូលសរីហ្នឹងមកក៏ព្រះអង្គទ្រង់ត្រាស់ទៅកូនក្មេងដែលជាតួអង្គអនន្តសទ្ធិនោះមនាលអនន្តសទ្ធិទ្រព្យសម្បត្តិរបស់អ្នកឯងទុកបានប្រមាណកន្លែងដើម្បីឲ្យកូនគេជឿថាយើងកាលមុនជាអនន្តសទ្ធិមែនទៅកោះកំណត់ទ្រព្យនឹងមកកោះទៅបាន5កណប់នឹងបានហួសចិត្តឲ្យខ្លួនឯងទៅកើតចឹងចាប់ពេលហ្នឹងមកយកពុទ្ធជាទីពឹងណាញាតិញោមអើយហើយគេអត់ចាំទេឲ្យតែមួយពេលគេដេញចោលទៅឲ្យគេមិនហ៊ានមុខចឹងទេណែយាយប្រយ័ត្នក្រែងលោរឿងហ្នឹងវាកើតដល់យើងណាញោមហើយបានព្រះអង្គទ្រង់ត្រាស់ថាពុត្តាមត្ថិធនមត្ថិអតិពាលោវិហញ្ញតិអត្តាហេអត្តណោណត្ថិកតោពុតោកតោធនំនេះគេថាព្រះអង្គសម្ដែងប្រពលើអនន្តសទ្ធិកាលនោះមានមូលសរីសទ្ធិឡើងថ្មីដែលត្រូវជាកូនអនន្តសទ្ធិនឹងបានស្ដាប់បុគ្គលពីលតែងព្រួយលំបាកកន្ទក់កន្ទិញដោយសេចក្តីសម្គាល់ថាកូនទាំងឡាយរបស់អញមានទ្រព្យរបស់អញមានតាមពិតទៅសំបីតែខ្លួនឯងក៏មិនអាចនឹងមានក៏មិនអាចនឹងការពារទុកខ្លួនឯងបានផងចំណងបើកូនទាំងឡាយនឹងរាប់ថាមានអំពីណាបានទ្រព្យនឹងរាប់ថាមានមកអំពីណាបានស្ដាប់យល់ទេញាតិញោមប៉ុណ្ណឹងយល់ទេនេះព្រះអង្គផ្ដាំយើងមិនមែនផ្ដាំតែអនន្តសទ្ធិមិនមែនផ្ដាំតែមូលសរីទេផ្ដាំយើងហ្នឹងហើយព្រះអង្គថាបុគ្គលពីលតែងតែព្រួយ បាទតែងតែព្រួយលំបាកកន្ទក់កន្ទិញដោយសម្គាល់ថាកូនមានណាសម្គាល់ថាកូនមានសម្គាល់ថាទ្រព្យមានសម្គាល់ថាមាសប្រាក់អីមានកុំភ័យធ្វើទៀនធ្វើអីកូនសាអុកញ៉ានោះកូនសាប្រធានក្រុមហ៊ុននោះធ្វើទៀនអីធ្វើបុណ្យអីមើលតែឈឺទឹកទឹកគេយកទៅពេទ្យឥឡូវហ្នឹងអ្នកក្រទេបើអត់មានពេទ្យទៅមើលងាប់អ្នកមានមានពេទ្យក៏នៅងាប់មែនទេញោមមែនអត់ហើយអ្នកមានមានពេទ្យងាប់ទេងាប់រស់ដូចយើងអ្នកក្រដែរណាតែគេលើថាគេមិនសូវងាយងាប់គេនៅទៅតក់អាទៅតក់គេដាក់អុកស៊ីសែនណោះប៉ិនអាទៅតក់ចុងក្រោយនៅដាច់ខ្យល់ផឹងដូចគ្នាណាអត់មានទេគ្មានអីការពារបានទេអោបទៅសោបកូនអោបទៅសោបទ្រព្យនេះមិនមែនថ្មថាញោមអីឲ្យញោមស្អប់កូនតិចទៅដល់ផ្ទះវិញទៅជីកូនពេញភូមិទៅមិនបានម៉ែមកពីធ្វើបុណ្យវត្តប្រាសាទនេះខ្មៅមកជីខ្ញុំអញ្ចឹងលោកប៉ាឡោផ្ដាំឲ្យជីទៅមកស្អប់កូនកុំឲ្យស្រឡាញ់មែនទេណាញោមឮនៅមែនទេណាគឺកុំឲ្យស្រឡាញ់កូនដល់ថ្នាក់ជាប់លេងបានទៅធ្វើបុណ្យទាំងអស់នោះប្រាប់កូនទ្របនេះទុកឲ្យកូនអានេះទុកឲ្យកូនហាត់សល់ប៉ុណ្ណេះទុកការពារខ្លួនតែធ្វើទៀនអត់ធ្វើធ្វើបុណ្យធ្វើធ្វើសេចក្តីល្អមិនធ្វើធ្វើជាទៀនផ្សេងផ្សេងមិនធ្វើដោយអានន្ទសេដ្ឋីអញ្ចឹងទីបំផុតមើលឲ្យបាយតាមមួយពេលតាប្រាប់5កំណប់នឹងឲ្យតាមមួយពេលតាហើយគេដេញចោលទៅវិញទៅឲ្យគេពីមុនមុខមិនចឹងផងហើយដូចញោមអីក្រែងលោទេនេះអាត្មាសុំទោសក្រែងលោទេខែខែកូនខ្វល់ខ្វល់កូនតលកូនតលកូនស្រឡាញ់ម៉ែម៉ែស្រឡាញ់កូនឥឡូវតែខ្វល់ខ្វល់ប្រុសទៅជាសត្វឆ្មាដឹងទៅកើតឯណាកើតទៅផ្ទះនឹងអដែរកូនវាទុកត្រីអាំងគេទុកឲ្យប្តីគេក្លែមស្រាឯងទៅលួចត្រីអាំងកូនហ្នឹងកូនតហេងសយណាញោមណោះនេះអាត្មាសុំទោសហើយហេងសយមិនមែនថាញោមប៉ុន្តែក្រែងលោអោបទៅសោបទ្រព្យសម្បត្តិអោបទៅសោបកូនកូនមិនមានតែពេលហ្នឹងទេតែមុខទៀតកូនគេរស់ដោយកូនម៉ែរស់ដោយម៉ែណាញោមណាឥឡូវយើងមិនឲ្យតែចោលកូនទេពឹងកូនកូនគេកតញ្ញូកូនគេដឹងគុណគេជួយជ្រោមជ្រែងធ្វើបុណ្យឲ្យជូនលុយជូនកាក់ធ្វើបុណ្យអានឹងអបានធ្វើបុណ្យហើយបើនៅអោបទៅសោបកូនអើយម៉ែខ្ជិលទៅថ្ងៃសិលនៅមើលចៅឲ្យកូនឯងម៉ែម៉ែទៅបុណ្យស្ដាប់លោកទេម៉ែអើអញទៅជាកេះមិនស្រួលទេអង្គុយមិនកើតទេអញខ្ជិលទៅអត់ទៀតម៉ែម៉ែទៅវត្តប្រាសាទនាងខ្មៅឬលោកច្រើនម៉ែអូទៅឬស្អីលោកអស់ហ្នឹងអត់តែអញមួយក៏មានអីឆាន់ដែរតែញោមណោះដល់ម៉ាក់ម៉ាក់ហ្នឹងអានឹងហើយដែលតាតើនឹងបានទីពឹងមកពីណាបើខ្លួនឯងរក្សាសេចក្តីទុកនិងកំចាត់សេចក្តីទុកខ្លួនឯងការពារទុកខ្លួនឯងមិនបានផងបើខ្លួនឯងការពារទុកអត់បានផងហើយអាងកូនមិនកើតអាងទ្រព្យមិនកើតបើសេចក្តីទុកវាក្របលើខ្លួនឯងផងអាងអ្មេចកើតទុកកើតទុកខ្លួនឯងកំចាត់ទុកហ្នឹងអត់បានផងតើនឹងបានកូនមកពីណាតើនឹងបានទ្រព្យមកពីណាបើសេចក្តីទុកវាក្របសង្កត់ទៅលើខ្លួនឯងលើកឡើងប៉ុណ្ណេះបានធម្មទានពិចារណាបានបញ្ញាទាំងអស់គ្នាតំបទារកៈជាមហាឃាតករមួយដ៏ឆ្នើមដែលព្រះរាជាព្រះចៅក្រុងរាជក្រឹសលើកតំណែងទុកដ៏ខ្ពង់ខ្ពស់ថាជាមហាឃាតកម្មសម្រាប់ចោលបានន័យថាគាត់អត់មានទៅសម្លាប់នរណាទេទាល់តែព្រះរាជាបញ្ចេញរាជចេញរាជបញ្ជាមកទៅបានសម្លាប់ចឹងក្នុងមួយថ្ងៃអាច500នាក់គ្រាន់តែកាត់កចោលនោះ។ យ៉ាងហោចណាស់ថ្ងៃណាកនេមែនទេអត់ណាស់ក៏បាន10នាក់អីគ្រាន់កាត់លេងទេមកឲ្យអបសក់ដែរកាត់លេងចឹងទៅចោលមានន័យចាប់បានកាត់ចោលចាប់បានកាត់កចោលយូរទៅលែងមានចោលតាតែយើងទៅជាយើងគោរពពុទ្ធសាសនាក៏យើងបានអនុវត្តច្បាប់ចាប់បានប្រហែលជីវិតយើងក៏លើកលែងនៅច្បាប់នឹងមួយទៅអត់មានទោសប្រហែលជីវិតទេស្រុកខ្មែរមានតែជាប់គុកមួយជីវិតតែប៉ុណ្ណឹងតែសម័យនោះគឺចាប់បានសម្លាប់ចោលព្រោះចោលខ្លះវាប្លន់វាសម្លាប់មនុស្សទៀតវាសំទទួលទោសវានោះប៉ុន្តែដំណើរតំណងប្រវត្តិគាត់អញ្ចេះគាត់មានពុកមាត់ក្រហមញាតិញោមពុកមាត់ក្រហមមុខមាត់នឹងកាចតាមពតិធិកៈព្រាមឈ្មោះគាត់ដបងឈ្មោះអញ្ចឹងអត់មានទីពឹងអីទេញោមក្រលំបាកថ្ងៃមួយឃើញគេជុំនៅព្រៃភ្នំចូលទៅព្រៃទៅគេស្មានតែគេចែកអីជើងដឹងអីចូលទៅជួបចោល499នាក់ជួបចោល499នាក់ហ្នឹងឃើញព្រាមនឹងពុកមាត់ក្រហមមុខរៀងដូចកាចអញ្ចឹងក៏គិតថាមិនមែនគ្នាគេទេប្រកាសជាមនុស្សណាកាចសាហាវណាហើយកុំឲ្យមកចិត្តគាត់ក៏ទៅសួរគេរកស៊ីអីហ្នឹងបានលុយមាសប្រាក់អីច្រើនម្ល៉េះយើងធ្វើចោលហ្នឹងរកធូរអញ្ចឹងស្រួលហ่ะលួចបានចែកគ្នាក្នុងព្រៃលួចបានចែកគ្នាក្នុងព្រៃឬគេថាចោលស្រួលសុំគេធ្វើចោលដែរញោមតែសុំមេចោលមេចោលហ្នឹងមុខក៏យ៉ាប់ដែរកាចដែរតែធ្វើមេចោលមិនសូវមុខល្អមុខដូចភិនពុទ្ធីអញ្ចឹងញោមបាទហ្នឹងហើយមុខមិនសូវស្អាតដូចស្មាអីទេសុំធ្វើចោលតាមពតិរិកៈទៅសុំធ្វើចោលមហាចោលមើលមុខមើលពុកវត្តមើលទៅមើលមកទេដូចមិនទំនងថ្ងៃមុខប្រកាសជាគាត់នឹងមានបញ្ហាជាមួយយើងកុំឲ្យនៅជាមួយមេចោលមកនៅជាមួយក៏មកនៅជាមួយប្រើវិធីសាស្ត្រទៅបំរើចោលមួយទៀតបំរើយកចិត្តយកថ្លើមយកចិត្តយកថ្លើមទៅធ្វើឲ្យដូចគេស្រឡាញ់ពេញចិត្តអីចឹងទៅបានចោលនឹងដែលស្និទ្ធស្នាលជាមួយមេចោលទៅប្រាប់មេចោលលោកមេអើយធ្វើម៉េចឲ្យគាត់នៅទៅតាមខ្ញុំដឹងចរិតគាត់ល្អណាស់មិនអីទេអាចលួចបានជាមួយយើងអាចគាត់អាចប្លន់អីបានសម្លាប់ក៏ឆៅដែរតាមពិតទៅគាត់ដូចស្មោះត្រង់ណាស់ជាមួយយើងតែបើថាឯងថាល្អក៏ល្អជាមួយគ្នាទៅអញ្ចឹងហើយនៅទៅញោមលួចឆៅមែនលួចប្រកែលួចថ្ងៃមួយព្រះរាជាដឹងថាពពួកចោលទាំងអស់វា500នាក់ហើយចូលមួយម្នាក់ទៀតគ្រប់500ហើយលួចមហាលួចចឹងក៏ព្រះរាជាចេញរាជបញ្ជាឲ្យកងទ័ពឡោមព័ទ្ធចាប់ចោល500នាក់លួចថ្ងៃមួយចាប់បានញោមចាប់បានទាំងអស់យកទៅកាត់ទោសតោះហើយអ្នកនៅក្នុងនគរវាអត់មានអ្នកហ៊ានកាត់ក្បាលមនុស្សវាមិនមានអ្នកហ៊ានអំណាចកងទ័ពនរណាក៏វាមិនហ៊ាន500នាក់ឯនោះក៏កាត់ម្នាក់ពីរនាក់ជាបថុយតែ500នាក់ដូចមិនបថុយអញ្ចឹងមានតែប្រើល្បិចឲ្យគេថាឲ្យកំបិតចិត្តដងឯងធ្លាប់ឮទេញោមហ្នឹងទ្រឹស្ដីខ្មែរបុរាណប៉ិនហុងកុងគេយកទៅប្រើដែរតាកំបិតចិត្តដងឯងហ្នឹងទ្រឹស្ដីខ្មែរអញ្ចឹងបានន័យថាយកចោល500នាក់ហ្នឹងនរណាហ៊ានសម្លាប់គ្នា499នាក់យើងនឹងលើកលែងទោសឲ្យដំបូងសួរមេចោលមិនទៅលោកមេចោលនាយកចោលហ៊ានកាត់ក្បាលកូនចៅ499នាក់ទេ គាត់ថាអត់ហ៊ាន ព្រោះកូនចៅនៅជាមួយគាត់សុកទុកអីជាមួយគ្នាដឹងសុកដឹងទុកជាមួយគ្នាហើយមកឲ្យកាត់ក្បាលឲ្យរស់តឯងអត់ទេសុកចិត្តនៅសុកតឯងទៅព្រោះស្រួលបើតែងាប់ងាប់គ្នាទៅរស់រស់គ្នាទៅធ្លាប់សុកទុកជាមួយគ្នាយូរហើយអត់ព្រមសួរអ្នកបន្ទាប់អត់សួរសួរទៅដល់តាមពទាតិកៈចាសម្លាប់ទុកឲ្យខ្ញុំអញ្ចឹងបើអត់មានអ្នកសម្លាប់ខ្ញុំអ្នកសម្លាប់សម្លាប់ញាតិញោមមានតាន់បានសុកទុកឲ្យមួយគ្នាទៅមិនដឹងមួយគេតែញោមថាខ្ញុំអ្នកធានាសម្លាប់ទើបបានពួកនៃអំណាចទាំងឡាយផ្ដល់ភារៈឲ្យទៅតាមពទាតិកៈជាឃាតកការដល់ពេជ្ជឃាតអ្នកសម្លាប់បាទកាត់ស្រួលហើយញោមប៉ាំងប៉ាត់បាំងប៉ាត់បាំងប៉ាត់ញោមកាលហ្នឹងអត់នៅហ្នឹងទេអូស្មាអត់នៅដែរសម្លាប់499នាក់ប៉ាំងប៉ាត់ប៉ាំងប៉ាត់រុញចោលប៉ាំងប៉ាត់រុញចោលស្រួលរហូតទៅដល់ការសម្លាប់មនុស្សគឺជាការស្ទាត់ជំនាញក្នុងការធ្វើពេជ្ជឃាតអាមាត្យនឹងរាយការណ៍ទៅព្រះរាជាសូមលើកតំណែងតាមពទាតកៈនឹងគឺជាមហាពេជ្ជឃាតប្រចាំនគរណែញោមបានន័យថាគាត់បើអត់មានការបញ្ជាគាត់អត់សម្លាប់ទេឲ្យតែចាប់ចោលណាបានគាត់អ្នកសម្លាប់ចោលណាបានគាត់អ្នកសម្លាប់ចឹងខ្លួនរបស់គាត់ទៅញោមសិតតែឈាមអត់ដែលបានក្លិនក្រអូបអីអប់ទៅដោយគ្រឿងក្រអូបមិនដែលបានស្គាល់សម្ពុតណាថ្មីថ្មីអាវខោអីថ្មីថ្មីគេទេព្រោះគឺវាពោពេញទៅដោយឈាមសម្លាប់នោះសម្លាប់ពេកទៅហើយសម្លាប់យកសម្លាប់យកកាត់យកកាត់យកនឹងគ្រប់ពេលអត់ដែលបានស្គាល់ភាពដែលថាខោអាវថ្មីហ្នឹងយ៉ាងម៉េចសម្លៀកបំពាក់ល្អហ្នឹងយ៉ាងម៉េចអត់ដែលស្គាល់គ្រាន់តែសម្លាប់អស់រយៈកាលអាយុ55ឆ្នាំតល55កាត់កមនុស្សលែងដាច់ដូចមុនញោមបើកាលមុនម៉ាំងមិត្តត55មិន3កបិតបានដាច់កកមើលទៅដូចវេទនាពេកចុះមកងាប់មិនស្រួលណាញោមបំម៉ាំងមិត្តទៅងាប់មានសេចក្តីសុខខ្លះទីងាប់ក៏មានសេចក្តីសុខទៀតហើយលេងម៉ាំង3ដងហើយនៅតឹងឡឹងតឹងឡឹងរកដាច់ទមម៉ាំងទៀតបានមិត្តអូវេទនាណាសង្ស័យកាលហ្នឹងយើងខ្លះដែរមិនដឹងតែមកកើតនេះវាលែងចោលនោះសំបុននោះកាលហ្នឹងយើងអាឡ័យចោលមានបានជួបព្រះណាព្រះព្រះអង្គត្រាស់ដឹងហើយហ្នឹងតើពេលឃើញកាប់វេទនាអញ្ចឹងអំណាចក៏រាយការណ៍ទៅព្រះរាជាព្រះរាជាថាឥឡូវផ្អាកដំណើរគាត់ឈប់ឲ្យធ្វើការហ្នឹងទៅលើកគេក្មេងៗក្រោយទៀតទៅគាត់ឯនេះឮព្រះរាជាប្រឈប់អើយអមដែលបានពាក់អាវថ្មីគេទេពាក់តែអាវប្រឡាក់ឈាមហ្នឹងចឹងទេព្រះរាជាលើកលែងទោសហើយរៀបចំឲ្យអ្នកបម្រើនៅក្នុងផ្ទះរៀបចំធ្វើម៉េចរៀបចំខោអាវថ្មីថ្មីពាក់អាវថ្មីហើយបបរលាយដោយទឹកដោះស្រស់ញាតិញោមមកឆ្ងាញ់ណាស់ហើយអប់ដោយគ្រឿងក្រអូបស្អាតគាត់សប្បាយគាត់តែពេលដែលគាត់អត់បានសម្លាប់ផងគាត់សប្បាយគាត់ធូរចិត្តគាត់ថ្ងៃមួយព្រះសារីបុត្រព្រះសារីបុត្រនឹងលោកចេញអំពីនិរោធសមាបត្តិហើយលោកថាគួរនឹងអនុគ្រោះចំពោះអ្នកណាមើលទៅឃើញតាមពទារិកៈគាត់អត់ដែលបានធ្វើបុណ្យសោះសម្រាប់តាមមនុស្ស55ឆ្នាំឥឡូវពងធ្វើបបរលាយជាមួយនឹងទឹកដោះស្រស់ចឹងបើទៅអនុគ្រោះដល់គាត់គាត់នឹងអនុគ្រោះធ្វើទានព្រះសារីបុត្រក៏និមន្តមកកាន់គេហដ្ឋានបោះតាមពទារិកៈទៅញាតិញោមអើយអត់អីទេណោះហ្នឹងហើយអីទេមិនហេវមិនអីទេហ៎ស្ដាប់បានមែនណោះ ចេះទៅទៅបាច់បាយទេចឹងព្រះសិរីបុត្រនឹងមកដល់ផ្ទះតាមពៈទារិកៈតាមពៈទារិកៈឃើញព្រះសង្ឃដោយគិតក្នុងចិត្តអោណ55ឆ្នាំមិនដែលបានស្គាល់ព្រះសង្ឃសោះហើយមិនដែលមានខោអាវថ្មីអីស្អាតអីអញ្ចឹងអត់ដែលបានមានក្លិនក្រអូបអីអញ្ចឹងឥឡូវបើបានស្អាតបានល្អប៉ុណ្ណឹងគិតមុនលោកម្ចាស់គង់ក្នុងគេហដ្ឋានធ្វើទានម្ដងសិនពីមុនលោកបើឲ្យអ្នកបម្រើម្នាក់នៅបក់ផ្លិតថ្វាយព្រះសិរីបុត្រហើយក៏ឲ្យគេចាត់ចែងបបរលាយដោយទឹកដោះសម្រាប់ប្រគេនព្រះសារីបុត្រតែពេលប្រគេនលោកនោះហេវណាញោមឃ្លានណាស់ណាតែមិនដឹងធ្វើម៉េចបើលោកមកឲ្យប្រគេនលោកមុនព្រះសារីបុត្រលោកក៏ទទួលហើយទាំងបានបានសល់នឹងឲ្យតាមពទាតិកៈនឹងគាត់ពិសាសិនទៅចាំសម្រេចផតកិច្ចជាខាងក្រោយមើលទៅមិនតំណងខ្លាចអារម្មណ៍មិនល្អស្ដាប់ធម៌កើតមើលទៅដូចឲ្យអារម្មណ៍នឹងវាស្រស់ថ្លាឲ្យកម្លាំងវាខ្លាំងឡើងវិញទៅបានសម្ដែងធម៌ស្ដាប់ប៉ុន្តែយើងដឹងថាខ្លាំងហើយបានទេសមុនហូបបាយហ្នឹងនោះបាទគាត់នោះគាត់ទុនគាត់ដូចជាអារម្មណ៍គាត់វាកញ្ជ្រោលអាឃ្លានហ្នឹងពេកវាមិនដែលបានណាញោមបានទទួលទានហើយក៏បក់ផ្លិតថ្វាយព្រះសារីបុត្របក់ផ្លិតថ្វាយព្រះសារីបុត្រនៅកន្លែងហ្នឹងព្រះសារីបុត្រហ្នឹងក៏សម្រេចផតកិច្ចលោកបន្លឺពោលនៅធម៌តែការពោលនៅធម៌របស់លោកតាមពទារិកៈគិតទៅរឿងកាត់ក្បាលមនុស្សទេញោមខុសអស់ខុសអស់ចាស់ហើយបាននឹកឃើញបនសម្រាប់មនុស្សអស់ច្រើនខុសអស់ទេទៅប៉ិនគាត់គិតអញ្ចឹងខុសអស់បើសិនតាំងពីយូរបានមកអង្គុយចិត្តសមណៈសក្យបុត្ររបស់ព្រះសម្មាសម្ពុទ្ធចេះល្អខុសអស់អាហ្នឹងដូចស្មាពងទេសញោមជាគិតដឹងមិនទេនៅផ្ទះដឹងកូនមកពីរៀនហ្នឹងអាហ្នឹងអញ្ចឹងដូចស្មាចេះទេញោមចេះគិតណានោះហ្នឹងលោកតាមពាក្យទីរិកៈហ្នឹងអញ្ចឹងខុសអស់សម្រាប់មនុស្សអស់មកកណោព្រះសារីបុត្រលោកជ្រាបលោកដឹងព្រោះលោកជាព្រះអរហន្តមានការដឹងដោយញាណរបស់លោកតែអាត្មាមិនដឹងទេមិនដឹងញោមណាឃ្លានអាត្មាមិនដឹងទេដល់ម៉ោងអាចប់ទៅហ្មងលោកដឹងលោកសួរមនាតាមពៈទារិកៈហេតុអីបានអារម្មណ៍របស់អ្នកឯងមិនមូលក្នុងធម៌អញ្ចឹងបោះពិតលោកម្ចាស់ដ៏ចម្រើនខ្ញុំកណាបានជាអារម្មណ៍មិនមូលក្រន់តែសម្រាប់មនុស្សអស់55ឆ្នាំលោកម្ចាស់មិនដឹងកម្មនេះវាធ្ងន់ប៉ុណ្ណាទេព្រះសារីបុត្រលោកសួរការសម្លាប់នោះជាការចង់សម្លាប់របស់លោកឬក៏មានអ្នកបញ្ជាអត់ទេខ្ញុំកណាមិនដែលចង់សម្លាប់មនុស្សទេប៉ុន្តែការងារធ្វើម៉េចត្រូវប្រើអានឹងទៅហើយទទួលបញ្ជាពីព្រះមហាក្សត្រមកហើយតើសម្លាប់តែថាឲ្យរីករាយនឹងសម្លាប់អត់ទេនេះគឺជាបញ្ជារបស់ព្រះរាជាទេមនាលព្រាមការសម្លាប់វាដល់ព្រមដោយចេតនាទើបបានប្រព្រឹត្តទៅជាទោសបានណោសត្វមានជីវិតបានណសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវធកៈចិត្តតាំងគិតនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់តេនអ្នកមរណងសត្វស្លាប់ដោយព្យាយាមតើព្រាមឯងមានព្យាយាមសម្លាប់ទេអត់ទេលោកម្ចាស់ហើយគឺស្លាប់នេះគឺអ្នកទោសដែលមានទោសហើយព្រះរាជាជ័យរាជបញ្ជាឲ្យកាត់ទោសប៉ុណ្ណោះចឹងព្រាមឯងឈ្មោះថាជាអ្នកប្រព្រឹត្តទៅនៅអំពើបាបមិនមានឡើយនេះញាតិញោមគិតមើលញាតិញោមមើលញោមជួយគិតគ្នាមើលព្រះសារីបុត្រលោកបញ្ជាក់អញ្ចឹងសមហេតុផលព្រោះលោកអត់ព្យាយាមសម្លាប់ផងមែនទេញោមលោកទទួលការងារចេញរាជបញ្ជាមកប៉ុន្តែសម្រាប់យើងណាញោមយើងមិនមែនអត់ចង់សម្លាប់ទេកែបក៏ត្រូវអាលកអាលទៅត្រីត្រូវបាយឲ្យងាប់បាយទៅក្រងត្រូវពោះម្ដងមកសម្បុកក៏មានដែរណាយើងតើមិនមែនគេប្រើទេយើងនេះធ្វើខ្លួនឯងទៅមកអាហ្នឹងវាខុសគ្នាមួយគេប្រើមួយធ្វើខ្លួនឯងខុសគ្នាតិចតែដូចគ្នាចោះ។ តាមពទារិកៈសម្រាប់អ្នកទោសហើយតាមពទារិកៈគឺជាអ្នកដែលធ្វើការរាជការហើយព្រះរាជាចេញរាជបញ្ជាកាត់ទោសព្រោះអ្នកមានទោសត្រូវកាត់សម្លាប់ចោលអញ្ចឹងគាត់នេះគឺគ្រាន់តែជាអ្នកធ្វើការប៉ុណ្ណោះតែមិនបានព្យាយាមដើម្បីសម្លាប់បំបត្តិជីវិតមនុស្សណាម្នាក់ទេមិនបានស្លាប់ដោយការព្យាយាមទេតែសម្រាប់យើងវិញញោមអាត្មាទទួលស្គាល់គ្មានញោមណាអត់ដែលសម្លាប់សត្វទេតាមមើលមុខក៏ស្លាប់អត់ទាំងអស់ទេដល់ញោមណោះញ៉ាំងសម្លាប់សត្វទាំងអស់វាលើកលែងតែចូលមកបួសតាំងពីនៅកុមារភាពសំបីខ្មែរហ្នឹងក៏ធ្លាប់ដែរញោមអាយុ13ចុះអាមុនហ្នឹងមានដឹងហើយចាប់អាកតុំរុយកាត់កគូតញុកស្មៅហោះដេញហើយមិនដឹងបាបមិនទៅបាទយើងគិតមើលហើយនៅក្មេងៗមានដឹងហើយហ្នឹងគិតទៅពីសបាយហើយញោមបើញោមច្រើនជាងអាត្មាព្រោះញោមចំកូនញោមម្ដង10នាក់ម្ដង5នាក់6 7នាក់ហើយបើញោមធ្វើអញ្ចឹងធ្វើម៉េចចិញ្ចឹមកូនរស់មែនទេញោមណែត្រង់ហ្នឹងហើយដែលលោកពេជ្រសុខានឹងសោតក្នុងទំនួញប្រែតនោះថាដោយសារកូននឹងបានទៅប្រែតនោះណាញោមដោយសារកូននឹងបានទៅនរកបានទៅប្រែតនោះដោយសាររឿងហ្នឹងតាចឹងហើយញោមពេលខ្លះគួរណាស់លះកាត់អីពេលណាខ្លះអីដើម្បីរកបុណ្យខ្លះអូវាច្រើនណាស់មិនមែនតិចទេការពារខ្លួនឯងអ្នកខ្លះគ្រាន់តែព្យាយាមសម្លាប់បើនិយាយពីមន់ធ្លាប់ជួយមន់ធ្លាប់សម្លាប់មន់ណាវេទនាណាញោមឲ្យវាស៊ីស៊ីស៊ីហើយវាលែងស៊ីទៀតវាឆ្អែតត្រូវចាប់បុកអង្គឲ្យញុកឲ្យវាណែនអាគេហ្នឹងបានគីឡូធ្ងន់ទៀតញោមខ្ញុំជឿអត់យើងគិតមើលអាចង់ស៊ីគេស៊ីឲ្យស៊ីឆ្អែតទៅឆ្អែតទៅនៅរុកគ្នាទៀតដាក់ឲ្យងាងទៅមកឲ្យគីឡូបានឡើងភ្នែកជីងបាទជ្រូកត្រូវសម្លាប់វាយសាច់ឲ្យទក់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 អស់ចាក់ទឹកក្តៅឈុចទៅចាក់កកភុចទៅយើងគិតមើលតើវាមានការវេទនាយ៉ាងដូចម្ដេចគោតម្រង់ងាប់ស្រែកលងយកបើស្រែកយកស្រែកយកសម្លាប់ទៅចាហ្នឹងយើងនិយាយប៉ុណ្ណឹងយើងអត់ចាំបាច់និយាយរឿងក្រងម្ដងមកសម្បុកទេតាព្រោះមកសម្បុកវាមិនដឹងតែនឹងប្រមាណ100ក្បាលទេមែនទេញោមមិនដឹងប្រមាណទេតែបើយើងនិយាយកុំនិយាយនាំអពមង្គលវាច្រើនពេកមែនទេញោមច្រើនពេកតែនោះសួរតែគេបខំទេអត់ទេគឺមានចេតនានឹងសម្លាប់តែម្ដងហ្នឹងហើយដែលទោសដែលត្រូវទទួលចឹងហើយបានខំធ្វើបុណ្យទុកហ្នឹងណាញោមមើលសគូទុកតាមពទារិកៈឬព្រះសរិបុត្រលោកមានដីកាថាអញ្ចឹងតាំងចិត្តភ្លាមត្មងញោមតាំងចិត្តផ្លេតស្ដាប់ធម៌ព្រះអង្គវិញអូខ្ញុំព្រះអង្គអត់អីទេអញ្ចឹងស្ដាប់ធម៌ព្រះអង្គរីករាយជ្រះថ្លាស្ដាប់ស្ដាប់ស្ដាប់ទៅបានសម្រេចសោតាបានពេលដែលសម្ដែងធម៌ចប់ជូនព្រះសរិបុត្រនិមន្តទៅវត្តត្រឡប់មកវិញគោកូនខ្ចីនាងយក្ខនីចូលសន្ធិដ្ឋក្នុងកូននោះរត់បំបុកគាត់ដួលងាប់បំពេចហ្នឹងទៅញោមតាដោយសារគាត់មានអកុសលពីដើមគ្នាគាត់3 4នាក់ជាមួយនឹងទារុជ័យអីហ្នឹងជាមួយនឹងសัพពុទ្ធកុដ្ឋិអីហ្នឹងចាប់ស្រីម្នាក់រំលោភខ្លាយគេដឹងរឿងរំលោភហើយសម្លាប់ចោលទៅគ្នា3 4នាក់ហ្នឹងនាងស្រីម្នាក់ហ្នឹងចងគំនុំថាកើតជាតិណាណាតាមសម្លាប់គាត់នឹងគ្រប់ជាតិអញ្ចឹងមិនមែនគាត់ទៅស្លាប់ឥឡូវទេក៏មុនក៏យក្ខិនីនឹងតាមសម្លាប់ដែរញោមស្លាប់អញ្ចឹងជាតិហ្នឹងដែលគាត់ស្លាប់ដោយសារនឹងយក្ខិនីសម្លាប់ភិក្ខុទាំងឡាយឮរឿងហ្នឹងក៏បាននាំគ្នាជំនុំគ្នានៅសាលាធម្មសភាតាមពទាធិកៈលោកម្ចាស់ហើយសម្លាប់មនុស្សច្រើនម្លឹងម្លឹងហើយមិនដឹងស្លាប់ទៅកើតឯណាទៅណោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបព្រះអង្គក៏មកកាន់ទីកន្លែងហ្នឹងហើយព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបើពិតព្រះអង្គខ្ញុំព្រះអង្គសន្ទនារឿងតាមពទាធិកៈព្រាមព្រះអង្គធ្វើបាបច្រើនណាស់ស្លាប់ទៅមិនដឹងទៅណាទេព្រះអង្គព្រះដែលមានវិភាកព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយ អ្នកដែលសន្និដ្ឋានដូច្នោះមិនត្រូវទេបុគ្គលដែលធ្វើនៅអំពើបាបច្រើនមែនប៉ុន្តែមិនមែនដល់ព្រហ្មចេតនាទេតាមពទារិកៈពេលនេះទៅកើតឋានតោសិតហើយអ្នកកុំគិតថាធម៌របស់តថាគតមានប្រមាណតិចឲ្យសោះអំណាចនៃធម៌របស់តថាគតមានប្រមាណដ៏ច្រើនសំបីទៅវាចាមួយម៉ាត់ដែលជាទីអាស្រ័យប្រយោជន៍ដ៏ប្រសើរដោយពិតគឺជាវាចាដែលប្រកបទៅដោយវាចាជាសុភាសិតទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើវាចាសំបី1000ម៉ាត់ជាវាចាប្រកបដោយបទអត្ថប្រយោជន៍វាចានោះព្រមពុំប្រសើរឡើយអ្នកណាស្ដាប់បទមានប្រយោជន៍ណាហើយរមែងរងាប់បានបទជាប្រយោជន៍នោះគឺសំបីតែមួយបទគឺក៏ជាប្រយោជន៍ដ៏ប្រសើរលើសលប់ផងដែរបទនៃគាថាហ្នឹងណាញោមធមួយម៉ាត់ពីរម៉ាត់មួយអត្តន័យពីរអត្តន័យហ្នឹងកុំស្មានតែវាតិចឲ្យសោះចឹងហើយបានស្មានថាទោះទេសអត់ចំបុណ្យក៏ដោយឲ្យតែទេសធម៌ស្ដាប់កុំថាអត់ប្រយោជន៍ឲ្យសោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងឮទេញោមញោមអើយឮអត់កុំថាអត់ប្រយោជន៍ឲ្យសោះឲ្យតែទេសគឺមានប្រយោជន៍ឲ្យតែលើកធម៌នោះបានមួយបទនៃគាថាក៏ដោយបានមួយអត្តន័យក៏ដោយដើម្បីជាប្រយោជន៍ជាចំណីនៃសោតៈរបស់យើងហើយក៏រមែងធ្វើឲ្យចិត្តនោះជ្រះថ្លាព្រះអង្គសម្ដែងថាកុំស្មានថាប្រយោជន៍នោះតិចឲ្យសោះគឺរមែងញ៉ាំងសត្វលោកទៅកើតឋានតសិតដូចជាតំពៈទារិកៈចឹងដែរសូមអនុមោទនា។